្ញុំមិនហ៊ានវិចារប្រាំឲ្យគេដឹងថាខ្ញុំលួចស្នេហាគេយូរហើយហើយចង់ខ្លាយជាសង្សារសាងស្នេហាជាមួយនឹងរូបគេប៉ុន្តែចិត្តមួយនេះមិនហ៊ានទេព្រោះគ្រប់ពេលជួបគេគឺខ្ញុំអៀនគិតទៅខ្ញុំអៀនឡើងលែងហ៊ានស្ដីសុំបីមើលមុខគេមិនដឹងមិនទេភ័យអើយភ័យហើយពេលខ្លាំងភ័យឡើងស្ដីអីលែងចេញបានត្រឹមឈរស្ងៀមស្ងៀមទាំងចំងល់សាច់ឆ្ងល់ថាខ្លួនឯងកើតអីពេលនិងទើបដឹងNo, no, no.
linh tam đọc tiếng rút tay trong thân mặc kệ luộc tiếng ai chi mà sẽ tư kê tay kê mẫn khó đọc về cái khó tặng yên lại hiến tiếng mơ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.